ហើយចង់ផ្សព្វផ្សាយនៅដំណឹងខ្លីវែងទិញម៉ោងអីគឺអាចអញ្ជើញទៅ ចា ស្ថានីយ៍នោះបាន ទទួលចាការផ្សព្វផ្សាយគឺគ្រប់ផលិតផលគ្រប់កម្មវិធីទាំងអស់ ទាំងអស់ ចា កពតក៏មានដែរ ចាកពតកា កពតក៏មានដែរ តើតើទៅជួយជាមួយបងចាក់ផ្ទាល់ ដែរហ្នឹងហើយ 93.25 ចាចាហើយជួយនឹងកម្មវិធី Leo Mia Singing Contest Season 2គឺមានការបង្កើតឡើងដោយស្ថានីយ៍ទូរទស្សន៍រាជធានីភ្នំពេញផលិត3សហការជាមួយនឹងស្ថានីយ៍វិទ្យុ Sweet FM 88 MHz ភ្នំពេញរីករាយជានិច្ច វិទ្យុ Love FM 97.5 MHz Your favorite radio ចានៅសហការជាមួយនឹងវិទ្យុ FM 103 MHz ភ្នំពេញជាភក្តីរបស់លោកអ្នកនិងមានការចូលរួមឧបត្ថម្ភធំដែលមានដូចជា Leo Beer ចែករំលែកភាពរីករាយដ៏អស្ចារ្យចែករំលែកស្រាបៀរ Leo អរគុណដល់ DTV ច្បាស់គ្រប់ប៉ុស្តិ៍ទស្សនាបានទូទាំងប្រទេស DTV HD អរគុណដល់ Lin Sugar Lin ជាស្ករសអនាម័យ Lin ជាបទពិសោធន៍នៃភាពផ្អែមល្ហែម អរគុណដល់ Power Sound បំពេញគ្រប់តម្រូវការនៃការប្រគំតន្ត្រីលេខទូរស័ព្ទ099 88 88 00ជាមួយនឹងវត្តមានរបស់បេក្ខជនទី4គឺមកពីខេត្តកំពង់ធំចាបេក្ខជនដែលពាក់ផ្លាកលេខ990គឺជួបជាមួយនឹងលោកព្រំសុភរស្មីចាបទទី1ចាធ្វើមិនដេច ធ្វើម៉េច ធ្វើម៉េចបើបងបំភ្លេចអូនមិនបាន បាទ តធ្វើចំណងចេញកត់ឲ្យមើលអត់សូវល្អដាច់ចាបទទី1គឺមានចំណងជើងថាធ្វើម៉េចបើបងបំភ្លេចអូនមិនបាននិងបទទី2ក្រមុំឡើងថ្លៃ អូធ្វើម៉េចបើបង ភ្លេចអូនមិនបាន ធ្វើម៉េចបើបងភ្លេចអូនមិនបានធ្វើម៉េចឲ្យបងធ្វើម៉េចដល់ ចាតែបទទី1គឺមានចំណងជើងថាធ្វើម៉េចបើបងភ្លេចអូនមិនបាននិងបទទី2ក្រមុំឡើងថ្លៃ ឡើងថ្លៃឡើងវិញកាមណោះ ខ្ញុំអត់ដឹងផង បាទដូច្នេះសូមអញ្ជើញទស្សនិកជនទស្សនាទាំងអស់គ្នាដូចតទៅ អូគួរបាត់ហើយ គួរហើយ គួរបាត់ហើយមកក្រោយវិញ ស៊ូគេឈប់ស៊ូគេតិចទៅ ចាំណែណែយកទូរស័ព្ទអញទៅទីអាហៀអាហៀចាំគេមកអាហៀចេះទៅយក